ក៏បានដែរចាយើងដាក់រៀងវែងតិចទៅប៉ុន្តែអានេះត្រកួនទៅសាឃើញល្អពេកទៅគឺខ្ញុំទិញយកមកឆាជាមួយសាច់ជ្រូកច្រាំចង់សាក់ឆាម្ដងរាល់ដងឆាត្រកួនចិនអញ្ចឹងណាគាត់ដែរឆាត្រកួនគេស្លមជូរចេះទេបងប្អូនបន្លែហើយយើងដាក់ឆាណាបងប្អូនលើកមុនខ្ញុំធ្លាប់ធ្វើអានេះយើងឆាជាមួយត្រកួនមួយសៀងឆ្ងាញ់ណាបងប្អូនទៅជ្រូកឲ្យបងប្អូនឧស្សាហ៍ស្ករវាចូលជាមួយខ្ទឹមគ្រឿងសំខ្លោចនេះដាក់ឥឡូវសាច់ជ្រូកខ្ញុំដាក់រៀងយូរដែរឆ្អិនឥឡូវដាក់សេនចូលជ្រូកទៅវារៀងស្ទើផ្អែមអញ្ចឹងវាដាក់ស្ករម្ដុំទៀតដើម្បីឲ្យវាល្មមណាពេលយើងដាក់ត្រកួនទៅវាចូលជាតិឆ្ងាញ់អញ្ចឹងណាបងប្អូនហើយយើងហូបឆ្ងាញ់រួចទៅអត់សូវឆ្ងាញ់ទេបងឥឡូវបងប្អូនហើយជាការស្រេចទេចា។